ជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម បាទមន្ត្រីជាន់ខ្ពស់មួយរូបរបស់ក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានប្រកាសនៅរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2021នេះថាកម្ពុជានឹងកំពុងតែសិក្សាលទ្ធភាពបង្កើតមជ្ឈមណ្ឌលផលិតវ៉ាក់សាំង កូវីដ-19នៅកម្ពុជាហើយដែលជាការប្រកាសនេះបាទទទួលបានការសាទរពីមហាជនជាច្រើនលោកហេងសុគងរតលេខាធិការក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានប្រកាសសារយ៉ាងដូចនេះថាសូមអបអរសាទរទីបំផុតក្រសួងសុខាភិបាលបាននឹងកំពុងសិក្សាលទ្ធភាពបង្កើតមជ្ឈមណ្ឌលផលិតវ៉ាក់សាំងកូវីដ-19នៅកម្ពុជាហើយបាទក្រោយការបង្ហោះសារខាងលើនេះត្រូវបាន អ្នកលេងបណ្ដាញសង្គមធ្វើការចែកចាយយ៉ាងផុសផុលនិងសម្ដែងមតិចូលរួមត្រេកអរផងដែរបាទយ៉ាងណាមិញលោកជំទាវវិជ្ជបណ្ឌិតអោវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានថ្លែងប្រាប់សារព័ត៌មានកោះសន្តិភាពនៅរសៀលថ្ងៃទី8ខែកក្កដាថាលោកជំទាវមិនទាន់មានដំណឹងអំពីបញ្ហាដែលថាក្រសួងសុខាភិបាល នឹងកំពុងសិក្សាលទ្ធភាពបង្កើតមជ្ឈមណ្ឌលផលិតវ៉ាក់សាំងកូវីដ-19នៅកម្ពុជានោះទេចឹងណាមិញលោកជំទាវបានមានប្រសាសន៍ឲ្យដឹងថាកម្ពុជាបាននឹងកំពុងជំរុញការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនប្រជាពលរដ្ឋយ៉ាងខ្លាំងក្លាផងដែរបាទសូមបញ្ជាក់ថាកត្រឹម ថ្ងៃទី7ខែកក្កដាឆ្នាំ2021នេះអ្នកចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19នៅទូទាំងប្រទេសកម្ពុជាដោយក្រសួងសុខាភិបាលបូករួមទាំងក្រសួងការពារជាតិផងសរុបបានគឺ435,451នាក់បាទសម្រាប់ព័ត៌មាននេះបាទគឺបញ្ចប់ត្រឹមប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត